បាទជំរាបសួរពុកម៉ែបងប្អូនតាយាយទីនឹងកលឹកផងដែរvừaត្រឡប់មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទខេនតូបញ្ញាគឺថ្ងៃនេះគឺយើងចូលព្រៃគឺមកធ្វើជំរុំនៅកន្លែងនោះគឺដូចជាពុកម៉ែបងប្អូនបានឃើញអញ្ចឹងគឺកន្លែងរៀងរុនឈើមួយគឺខ្ញុំធ្វើនៅលើហ្នឹងហើយខាងក្រោមនោះគឺមានទឹកអញ្ចឹងប្រហែលជាខ្ញុំធ្វើសកម្មភាពចាប់ពីថ្មហ្នឹងតែម្ដងហើយថ្មហ្នឹងប្រហែលជាម៉ោង 8:09 ហើយអញ្ចឹងខ្ញុំក៏អត់ដឹងថានៅក្នុងថ្ងៃហ្នឹងមួយថ្ងៃពេញអាចធ្វើជំរុំហ្នឹងរួចរាល់អត់ឬក៏យ៉ាងណាដែរមានតែធ្វើទៅតាមសកម្មភាពឬក៏ពេលវេលាដែលយើងអាចធ្វើបានអញ្ចឹងណាអូខេអញ្ចឹងកុំមកខាប់ពេលវេលាយូរទៅទស្សនានៅសកម្មភាពដែលខ្ញុំធ្វើជំរុំនៅកន្លែងហ្នឹងតែម្ដងហើយក៏ខ្ញុំចង់និយាយដែរគឺប្រហែលជាប្លង់វាអត់សូវជាមានច្រើនប្រហែលទេដោយសារតែទីនោះពិបាកចាប់ប្លង់មានតែចាប់ប្លង់ពីចម្ងាយខ្លះអាចលក្ខណៈថាកន្លែងណាដែលអាចចាប់បានខ្ញុំនឹងចាប់បើកន្លែងណាពិបាកចាប់គឺប្រហែលជាអត់សូវជាបានចាប់ប្លង់ទេដោយសារតែវានៅលើទឹកបើសិនជាយើងអាចលក្ខណៈថាបថុយបឋានលើទឹកយើងអាចមានហានិភ័យខ្លាំងអញ្ចឹងណាអូខេដោយសារតែឈើឆ្លងទៅក៏វារៀងទូចដែរអញ្ចឹងខ្ញុំត្រូវតែថតនៅឆ្ងាយលក្ខណៈថាប្រហែលជាខ្វះខាតប្លង់ខ្លះអូខេទៅទស្សនានៃការធ្វើជំរុំ
ថ្ងៃនេះគឺខ្ញុំធ្វើជំរុំពេញមួយថ្ងៃហើយគឺដូចជាសកម្មភាពពុកម៉ែបងប្អូនបានឃើញអញ្ចឹងគឺដោយសារតែយើងម្នាក់ឯងវាពិបាកខ្លាំងដោយសារតែយើងទី1យើងត្រូវកាប់អាស័យផងទី2ត្រូវកាប់ពួកអាស័យទៀតដល់ពេលចឹងទៅធ្វើឲ្យលក្ខណៈពេលវេលារបស់យើងយូរមែនប៉ុន្តែធ្វើអ្វីដូចជាមិនសូវបានច្រើនទេគឺដោយសារថ្ងៃមិញខ្ញុំបានហូបបាយរួចរាល់ហើយគឺដាំបាយក៏បានថតហូបបាយក៏បានថតដែរដោយសារតែខ្ញុំខំប្រឹងប្រញាប់ធ្វើវាឲ្យហើយប៉ុន្តែលទ្ធផលចុងក្រោយគឺអត់ហើយទេគឺបានតែប៉ុណ្្នឹងហើយក៏យើងខ្វះខាតដូចជាកបិតបាក់ហើយវិថៅបាក់ហើយដេកោយើងក៏ខ្វះខាតទៀតដល់ពេលទៅធ្វើឲ្យតែលក្ខណៈថាធ្វើបានតែប៉ុណ្្នឹងប្រហែលជាខ្ញុំបន្តទៀតវីដេអូប៉ុន្តែលក្ខណៈថាយើង procedure គេសិននៅក្នុងជំនឹងលក្ខណៈថាដោះទុកមកពេលសិនណាចាំស្អែកឬក៏ខាន់ស្អែកអាចបន្តទៀតដោយសារតែបើយើងទៅយកកបិតវាឆ្ងាយនៅផ្ទះប្រហែលជាដី8គីឡូដែរចឹងមិនធម្មតាទេចំណាយពេលជិត1ថ្ងៃនៅទៅយកកបិតអញ្ចឹងណាអូខេអញ្ចឹងគឺបើសិនជាសកម្មភាពបានប៉ុណ្ណាមានយកប៉ុណ្ណឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងគ្នានឹងតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់អូខេធ្វើជាមួយខ្ញុំបាទខេនតូបញ្ញាគឺនៅក្នុងថ្ងៃនេះខ្ញុំសង្ឃឹមថាអាចនឹងបានគេជំរុំយើង 100% ហើយប៉ុន្តែលក្ខណៈថាវាមិនបាន 100% ទេបានត្រឹមប្រហែលជា 45% ប៉ុន្តែខ្ញុំនឹងធ្វើវាបន្តប៉ុន្តែលក្ខណៈថាអ្វីដែលពិបាកជាងគេនោះគឺកបិតយើងបាក់ហើយប្រថៃយើងក៏បានបាក់ដែរអញ្ចឹងប្រហែលជាខ្ញុំត្រូវបកទៅផ្ទះវិញដើម្បីទៅយកអីវ៉ាន់បន្តិចដោយសារតែទៅយកកបិតហើយនឹងទៅយកពូថៅហើយក៏ខ្វះរេកូលខ្លះដែរខ្វះរេកូលប្រហែលជាខ្ញុំអាចប៉ាន់ស្មានថាប្រហែលជាជិត1គីឡូទៀតដោយសារតែខ្ញុំត្រៀមមកប្រហែលជា1គីឡូទេហើយក៏ខ្ញុំវាយចុះខ្លះដោយសារតែអានៀបហ្នឹងអត់វាយទាំងអស់ទេគឺវាយលក្ខណៈថាបែងចែកវានៃរនៀបអញ្ចឹងប្រហែលជាពេលស្អែកខ្ញុំបន្តទៀតមួយថ្ងៃទៀតនៅកន្លែងហ្នឹងហើយមិញខ្ញុំបានដាក់ម៉ងគឺដាក់ម៉ងនៅខាងក្រោមនោះបានត្រីប្រហែលមួយចំនួនដែរគឺសង្ឃឹមថានៅក្នុងថ្ងៃនេះបានធ្វើម្ហូបញ៉ាំបាយអញ្ចឹងណាប៉ុន្តែប្រហែលជាខ្ញុំមិនហូបបាយទេដោយសារតែពីថ្ងៃមិញខ្ញុំបានហូបបាយមួយសាហើយលក្ខណៈថាដាំប៉ុន្តែបានថតជាសកម្មភាពបងប្អូនបានឃើញទេប៉ុន្តែអ្វីដែលជាសំខាន់នោះគឺខ្ញុំនឹងធ្វើបន្តទៀតជំរុំនឹងធ្វើឲ្យបាន 100% នឹងហើយវគ្គក្រោយខ្ញុំនឹងធ្វើវីដេអូកន្លែងនឹងមួយទៀតដោយសារតែលក្ខណៈថាដូចជាយើងជំរុំមានហើយ
យើងអត់ប្របាក់ទេវគ្គក្រោយយើងអាចមកយើងថតតែម្ដងគឺខ្ញុំមានកម្រងនៅកន្លែងហ្នឹងប្រហែលជាពី3 4ថ្ងៃដោយសារតែកន្លែងហ្នឹងអំណោយផលល្អអាស័យយើងអាចកាប់ធ្វើជំរុំបានលក្ខណៈថាវាមិនសូវជាប៉ះពីប្រហែលទេហើយក៏លក្ខណៈថាត្រីយើងអាចរកបានដែរហើយត្រីខ្ញុំអត់ទាន់បានរកលក្ខណៈថាឲ្យស៊ុបទេដោយសារយើងបញ្ញាប់ធ្វើជំរុំផងហើយក៏រមហូបឃើញខាងតិចតួចអញ្ចឹងណាដោយសារតែខ្ញុំដាក់មកខ្លះអូខេអញ្ចឹងប្រហែលជាញ៉ាំកាហ្វេរួចចូលសម្រាកតែម្ដងប្រហែលជាខ្ញុំបើកពីតូពេលថ្ងៃដោយសារតែខ្ញុំយកកំបិតបន្តិចមើលទៅហើយក៏ខ្ញុំចង់ប្រាប់ទៅកាន់ពុកម៉ែបងប្អូនដែរថាយើងបោះជំរុំវគ្គនេះគឺនៅអូគ្រូតទេគឺកន្លែងនៅដែរប៉ុន្តែគឺគេហៅអូគ្រូតអន្លង់ខូបហ្នឹងដែលចាស់គាត់និយាយថាលក្ខណៈថាមានរណ្ដៅមួយវាជឿមទឹកអញ្ចឹងណាលក្ខណៈថាទាំងប្រាំងទាំងផ្សាសត្វតូចសត្វធំវាមកផឹកទឹកនៅកន្លែងហ្នឹងតែម្ដងអញ្ចឹងកន្លែងហ្នឹងទៅដល់ខែប្រាំងក៏អត់ដាច់ទឹកដែរយើងអាចប្រើប្រាស់ទឹកបានអញ្ចឹងណាអញ្ចឹងញ៉ាំកាហ្វេមួយខ្ញុំគឺយើងអត់ហូបបាយទេក្នុងថ្ងៃនេះអូខេអញ្ចឹងចាំទៅជួបមុនពេលព្រឹកតែម្ដងហើយជាខ្ញុំចេញទៅយកកាបិតបន្តិចអត់ដឹងថាទៅទាំងយប់ឬក៏ទៅពេលព្រឹកទេបើសិនជាបាត់ខ្ញុំពេលយប់ប្រហែលជាខ្ញុំទៅពេលយប់តែម្ដងបើសិនជាបាត់ខ្ញុំពេលព្រឹកប្រហែលជាខ្ញុំចេញទៅពេលព្រឹកទៅយកកាបិតអូខេបាទដែលរុនជម្រាបសួរពុកម៉ែបងប្អូនតាយាយទីទីនៅកលឹកផងដែរធ្វើត្រឡប់មកកាន់វីដេអូពេលព្រឹកគឺពីយប់មិញគឺខ្ញុំបានសម្រាកហើយក៏ពេលព្រឹកខ្ញុំក៏បានឈៀងទៅផ្ទះបន្តិចមិនបន្តិចទេប្រហែលជា3ម៉ោងដែររៀបនឹងមកវិញអញ្ចឹងណាហើយក៏ឥឡូវខ្ញុំបានមកដល់គោលដៅវិញហើយពេលព្រឹកខ្ញុំក៏អត់បានហូបអីដែរអញ្ចឹងប្រហែលជាខ្ញុំរៀបចំធ្វើវាបន្តដោយសារតែពេលម្សិលយើងធ្វើក៏វាអត់ទាន់បានបោះក្បាយដែរលក្ខណៈថាយើងធ្វើបានតែម្ខាងអញ្ចឹងណាអញ្ចឹងក្នុងថ្ងៃនេះខ្ញុំធ្វើម្ខាងទៀតហើយក៏ប្រហែលជាមានការបាំងក្រៅខ្លះដើម្បីវិចិត្រល្អដើម្បីវីដេអូវគ្គក្រោយខ្ញុំមកធ្វើម្ដងទៀតគឺវាល្អឥតខ្ចោះតែម្ដងអូខេអញ្ចឹងទៅទស្សនានៅសកម្មភាពខ្ញុំធ្វើបន្តគឺប្រក់ម្ខាងទៀតអូខេ
chỉ diêm thôi chấm rúng ở sơ học bài học tôi cực khuây ok mình đâm bài rồi hãy rồi nghiêm chụp đại thương hộp sẵn cứ nè trầy bàn người mình bảy bút họ mình mà hộp một cái phòng này này និយាយចាំទៅគឺខ្ញុំបានធ្វើជំរុំគឺខ្ញុំអត់សូវបានជាប្រាជ្ញទៅកាន់ពុកម៉ែបងប្អូនទេគឺដោយសារតែយើងខំបដោតវាធ្វើឲ្យហើយអញ្ចឹងណាឥឡូវនេះជំរុំយើងដូចជាបាន 100% ហើយក៏ខ្ញុំមានអារម្មណ៍ថា 2 ថ្ងៃហើយមានអារម្មណ៍ថា stress ដោយសារតែភាគច្រើនខ្ញុំចូលធ្វើវីដេអូគឺអត់ដែរ 2 ថ្ងៃទេលក្ខណៈថាពេលខ្លះមាន 2 ថ្ងៃដែរ 3 ថ្ងៃដែរប៉ុន្តែយើងមានគ្នាអីចឹងប៉ុន្តែក្នុងថ្ងៃនេះយើងមកពីថ្ងៃហើយយើងតែឯងផងមានអារម្មណ៍ថាអត់សុខគឺមានអារម្មណ៍ថាដូច stress ដែរអញ្ចឹងប្រហែលជាហូបបាយរួចរាល់ហើយក៏បញ្ញាប់នឹងធ្វើសកម្មភាពបន្ថែមអាចនឹងបញ្ចប់វីដេអូគឺថាបានដែរដោយសារតែវា stress មែនអូខេនេះជំរុំយើងគឺរួចរាល់ហើយរួចរាល់ជាស្ថាពរអញ្ចឹងប្រហែលជាហូបបាយហើយក៏បញ្ចប់វីដេអូតែម្ដងមើលទៅអូខេខ្ញុំសង្ឃឹមថាបងប្អូនទាំងគ្នានឹងអធិស្ឋានដោយសារតែវាចំណាយពេលវេលាយូរមែនតើធ្វើជំរុំមួយអញ្ចឹងវាមិនងាយស្រួលទេដូចជាបើសិនជាមានគ្នាយើងអាចធ្វើលឿនប៉ុន្តែនេះតែឯងគឺចំណាយពេលទៅដល់ 2 ថ្ងៃតែម្ដងអូខេអញ្ចឹងគឺខ្ញុំទៅមើលត្រីសិនហើយខ្លោចអស់ញ៉ាំបាយម៉ោងប្រហែលជាម៉ោង 1 ហើយទៅហូបបាយពេលព្រឹកបាយអត់ខ្លោចទេត្រីមានតែប៉ុណ្្នឹង 2 4 6 7 ក្បាលគឺមានតែប៉ុណ្្នឹងដែរអញ្ចឹងហូបបាយជាមួយខ្ញុំបាទខេនតូបញ្ញាសារតែពិបាកចាប់ប្លង់បន្តិចហើយក៏ហូបបាយយកសកម្មភាពតែម្ដងអូខេញ៉ាំបាយមួយខ្ញុំសិនចាំយើងធ្វើដំណើរឈ្ងុយថ្ងៃក៏ក្តៅបាយក៏ក្តៅមកហូបក៏ក្តៅមានអារម្មណ៍ថាជាតិហ្មងអញ្ចឹងប្រហែលជាខ្ញុំមានពីខ្លះនិយាយទៅកាន់ពុកម៉ែបងប្អូនគឺការធ្វើជំរុំនេះគឺចំណាយពេលវេលាហើយចំណាយទាំងលុយទៀតគឺលក្ខណៈថាចំណាយអស់ច្រើនមែនតើគឺការហូបចុកឬក៏យើងសម្ភារៈដូចជាដេកគោលដូចជាទី1ទៅលើដេកគោលទី2ក្បិតយើងបាក់ទី3បន្ថៃយើងក៏បាក់ទៀតអរគុណច្រើនមែនតើសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងខ្ញុំបិទវីដេអូនៅត្រង់ហ្នឹងតែម្ដងគឺប្រហែលជាខ្ញុំចូលសម្រាប់លក្ខណៈថាមានបងប្អូនមួយចំនួនគាត់ថាបើសិនជាបញ្ចប់វីដេអូគាត់អត់ចង់ឲ្យចប់ភ្លឹបទេគាត់ចង់ថាឲ្យចប់នឹងលក្ខណៈថាយើងចូលសម្រាប់ទៅដូចជាគេអញ្ចឹងណាអញ្ចឹងខ្ញុំត្រូវទៅធ្វើបែបហ្នឹងតាមគាត់លក្ខណៈថាតាមសំណុំពរគាត់ខ្លះលក្ខណៈថាពេលខ្លះទៅអាចនឹងតាក់ទាញទៅកាន់បងមួយចំនួនច្រើនគាត់ចូលចិត្តបែបហ្នឹងគឺលក្ខណៈថាគាត់អត់ចង់ឲ្យយើងចប់ទៅឆ្កុយអីចឹងណាអូខេអញ្ចឹងខ្ញុំមកធ្វើតាមហ្នឹង